សួស្តីបងប្អូនថ្ងៃនេះខ្ញុំមានដំណឹងមួយមកជូនបងប្អូនទាំងអស់គ្នាហើយមាន product ថ្មីដូចគ្នាពណ៌ថ្មីទៀតតោះគ្នាយើងបាទសួស្តីបងប្អូននេះគឺជា Pova 5 Pro 5G បាទដែលទឹកចេញឥឡូវមានពណ៌ថ្មីគឺពណ៌ខ្មៅហើយចង់ដឹងនៅក្នុងនោះមានគេខ្លះប្លែកពីមុនអត់ហើយក៏ដូចជាពណ៌វាស្អាតប៉ុណ្ណាតាមដានមើលខ្ញុំនៅ unbox ទាំងអស់គ្នាអូខេនៅក្នុងដៃខ្ញុំនេះគឺជា Pova 5 Pro 5G ហើយប្រអប់អត់មានខុសពីមុនទេក៏ប៉ុន្តែខាងក្នុងគឺជាពណ៌ខ្មៅអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើវាស្អាតបែបណាណាពណ៌នេះខ្ញុំចាំច្រើនដូចគ្នាបងប្អូនមិនមែនតែបងប្អូនអ្នកគ្រប់ត្រូលទេអញ្ចឹងយើងទៅបើកអស់គ្នាទៅអូខេរុញចេញមកបាទអូខេស្អាតមែនតើការរចនាពណ៌ប្រអប់ហើយនឹង design concept វាគឺរបៀប pyramid ស្អាតមែនតើតោះយើងទៅមើលក្នុងវិញគេនេះកន្លែងមកចូលចាក់ស៊ីមណាបាទគេនេះឯងស្រួលមែនតើបើកមកអ្វីស្វាគមន៍ជាងគេគឺ redeem card នេះឯងបាទ redeem card បាទពី full free fire ហ្មងអញ្ចឹងជា card redeem របស់ free fire អាចយកកោសហើយមាន gift នៅក្នុងហ្នឹងណាបាទជាមួយនឹងបានធានា 12+1 ទាំងអស់វា13ខែពីក្រុមហ៊ុនហ្មងបាទសភៅណែនាំយើងទទួលបាន case មួយបាទ case បាទ silicone case ស្អាតមែនតើហើយទន់មែនតើហើយវាមាន LED strip នេះខាងក្រោយនេះសម្រាប់បញ្ចេញពណ៌ទៀតអញ្ចឹងវាកាន់តែ cool ហើយជាមួយនឹងអ្វីដែលពិសេសជាងនេះទៅទៀតគឺជាឆ្នាំងសាក68 វ៉ាត់បាទប្រភេទ ultra charge តែម្ដងនេះសាកលឿនមែនតើសាកថ្មពេញត្រឹមតែ43នាទីទេហើយ 50% គឺត្រឹមតែ20ទៅ20នាទីជាងទេបាទហើយជាមួយនឹងខ្សែសាកសំទោសខ្សែសាក Type C បាទល្បឿនលឿនមួយទៀតផងហើយជាមួយនឹងកាសបាទ 3.5 មីលីម៉ែត្រអូខេឥឡូវយើងត្រឡប់មកទូរស័ព្ទវិញនេះគឺជាពណ៌ខ្មៅដែលយើងដាក់ឈ្មោះថា Dark Illusion ហើយវារៀងចាប់ស្នាំងប្រយ័ត្នដៃបន្តិចណាប្រកបប៉ុន្តែមិនអីទេបើសិនជាយើងដាក់ case ទៅគឺបាត់ហើយរូបរាងស្អាតមែនតើបងប្អូនអានេះលក្ខណៈជា premium តែហ្មងបើសិនជាខ្ញុំដាក់ឈ្មោះខ្ញុំហៅថាពណ៌អភិជនបាទអភិជនមែនតើគឺងឹតអាចកំបាំងហើយស្អាតហ្មងបាទហើយខាងក្នុងទូរស័ព្ទវិញយើងទទួលបាននៅ RAM 16GB ហើយជាមួយនឹងទំហំទុករហូតដល់ 256G ហើយជាមួយនឹងបន្ទះ chip បាទជំនាន់ថ្មីរបស់ MediaTek តែម្ដងតកោ 5G គឺ6008បាទ 5G Dimensity បាទហើយទទួលបាននៅ theme បាទ theme ទូរស័ព្ទមក original ហ្មងគឺរបស់ Free Fire អញ្ចឹងបងប្អូនដែលមានតម្រូវការរបស់ Pova 5 Pro 5G មួយនេះបាទក៏បាននៅតាមដៃគូសហការរបស់យើងទូទាំងប្រទេសបានហើយសូមបញ្ជាក់បន្តិចណា stock ខ្មៅនេះតែមិនចូលទេខាង TECNO ប្រាប់ខ្ញុំក៏ប៉ុន្តែអត់មានច្រើនទេអញ្ចឹងបងប្អូនអាចរស់រានឡើងបាទអ្នកដែលស្រឡាញ់នៅការលេងហ្គេមក៏ដូចជាចង់រកទូរស័ព្ទដៃមួយដែលមានក្នុងកម្រិតថវិកាក៏ប៉ុន្តែមានសមត្ថភាពខ្ពស់ផងដែរបាទអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងទេ